ចាឥឡូវកូនកូនក្រឡេកមកមើលលំហាត់របស់យើងទាំងអស់គ្នាចាលំហាត់អនុវត្តចូលគណនាផលបូកខាងក្រោមចាអញ្ចឹងលំហាត់ដែលអ្នកគ្រូដាក់ឲ្យកូនធ្វើណាជាមួយនឹងអ្នកគ្រូគឺមានមាន4កខកនិងខចាលំហាត់ក31.255បូក5.815ខ85.275បូក150.325ក2.31បូក6.815បូក9.2និងខ765.3បូក60.815បូក7.96ចាអញ្ចឹងកូនលើសភៅលំហាត់ទាំងអស់គ្នារួចហើយកូនសរសេរលំហាត់ដាក់ប្រមាណវិធីចាអញ្ចឹងកូនចូលរួមធ្វើទាំងអស់គ្នាចាឥឡូវយើងធ្វើជាមួយនឹងអ្នកគ្រូចាចានេះគឺជាប្រមាណវិធីណាចាប្រមាណវិធីរបស់អ្នកគ្រូកូនចាអញ្ចឹងលំហាត់ក31.255បូក5.815ចាអញ្ចឹងប្រមាណវិធីសំខាន់គឺយើងសរសេរខ្ទង់ណាទាំងតួបូកទី1និងតួបូកទី2ឲ្យត្រូវណាទាំងផ្នែកទសភាគនិងផ្នែកគត់ចាបន្ទាប់ពីយើងសរសេរខ្ទង់ត្រឹមត្រូវហើយយើងចាប់ផ្ដើមបូកចាឥឡូវចូលរួមបូកទាំងអស់គ្នា5បូក5ស្មើមក10ជាយើងសរសេរលេខ0ត្រាទុក1ចា1បូក5 6 6បូក1 7ចា2បូក8 10សេលេខ0ចា10គឺត្រាទុក1ដាក់នៅតង់បន្ទាត់ចា1បូក1 2 2បូក5 7ចាបាយនេះយើងទម្លាក់ចុះចាហើយចាសញ្ញាចុចចាសញ្ញាចុចដូចគ្នាគឺកូនទម្លាក់ចុះឲ្យចំមកចាអញ្ចឹងលំហាត់កយើងឃើញ37.070ចាអញ្ចឹងយើងឆ្លងចម្លើយហ្នឹងដាក់ចូលមកហើយចាអញ្ចឹងយើងមើលបន្តទៀតចូលមកលំហាត់ខចាខ85.275បូក150.325អញ្ចឹងធ្វើដូចមិនដែរកូនរៀបចំត្រូវខ្ទង់ហើយយើងបូកតម្លាក់ចុះមក5បូក5ចា10សេលេខ0ត្រាទុក1 1បូក7 8 8បូក2 10ចាសរសេរលេខ0ត្រាទុក1 1បូក2 3 3បូក3 6បន្តមកទៀត5បូក0ស្មើ5 8បូក5ឃើញប៉ុន្មានកូនចា10 13អញ្ចឹងសរសេរលេខ3 10ត្រាទុក1ចា1បូក1 2អញ្ចឹងសញ្ញាចុចយើងទម្លាក់ឲ្យចំកន្លែងចាអញ្ចឹងលំហាត់ខយើងឃើញ235ចុច600អញ្ចឹងយើងមកដាក់ខាងនេះចាអញ្ចឹងយើងបន្តចូលមកលំហាត់កចាអញ្ចឹងកមានតួបោកចំនួន3តួអញ្ចឹងកូនរៀបដូចគ្នាណា2.31បូក6.815បូក9.2អញ្ចឹងយើងសង្កេតឃើញថាណាតួទី3នេះ គឺមានចំនួនខ្ទង់ទសភាគហ្នឹងគឺច្រើនជាងគេមានដល់ទៅ3ខ្ទង់អញ្ចឹងតួទី1មានតែ2ទេចាតាមទសភាគភាគរយហើយភាគ10អញ្ចឹងយើងបន្ថែមអីតាមរយៈមេរៀនយើងមិញចាគឺបន្ថែម0ណាដើម្បីឲ្យចំនួនខ្ទង់ទសភាគស្មើគ្នាហើយខាងក្រោមនេះគឺយើងបន្ថែម0ដូចគ្នាមួយមួយទៀតចាបន្ទាប់ពីចំនួនខ្ទង់យើងស្មើគ្នាហើយរៀបប្រមាណវិធីត្រូវហើយយើងធ្វើការបូកណាចា0មក5 5 5មក0 5សេលេខ5 1មក1 2 2មក0 2ចា3បូក8 11ចា11បូក2 13សរសេរលេខ3 10ត្រាំទុក1 1បូក2 3 3បូក6 9 9បូក9 15 3ចាសេលេខ15 3ហើយសញ្ញាចុចនេះយើងទម្លាក់ចុះចាអញ្ចឹងតង់កនេះយើងឃើញ18.320 25ចាអញ្ចឹងយើងនៅសល់លំហាត់មួយចុងក្រោយទៀតគឺលំហាត់ខចាលំហាត់ខគឺស្តៀងកដែរមាន3តួបូកចំនួន3ដូចគ្នាចាអញ្ចឹងតួទី1នេះយើងឃើញថាតួសភាគគឺមានតែមួយខ្ទង់ទេតួទី2មាន3ខ្ទង់ចំណែកឯតួទីបូកទី3នេះគឺមាន2ខ្ទង់អញ្ចឹងកូនដឹងហើយយើងបន្ថែមអីចាត្រឹមត្រូវណាស់គឺបន្ថែមលេខ0ដើម្បីឲ្យតង់ទស្សភាគហ្នឹងគឺស្មើគ្នារួចរាល់ហើយគឺយើងបូកយកតែម្ដងណា0បូក3ស្មើ3 3បូក0ស្មើ3 0បូក1 1 1បូក6ស្មើ7 3បូក8 11 11បូក9 20ចឹងយើងសរសេរលេខ0ត្រាទុក2ចា2បូក5 7 7បូក0 0 0បូក7 14អញ្ចឹងសរសេរលេខ4ត្រាទុក1 1បូក6 7ចា7បូក6ស្មើ13អញ្ចឹងអ្នកគ្រូសេលេខ3ត្រាទុក1 1បូក7 8ចាអញ្ចឹងចំណុចទស្សភាគគឺយើងតម្លាក់ឲ្យចំចាអញ្ចឹងលំហាត់ខយើងចម្លើយឃើញ834.073ចាកូនទាំងអស់គ្នាយើងបានអនុវត្តលំហាត់ជាមួយអ្នកគ្រូរួចរាល់ហើយអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាគឺយល់បានពីរបៀបធ្វើលំហាត់នៅក្នុងមេរៀនការបូកចំនួនទស្សភាគនិងចំនួនទស្សភាគបានយ៉ាងច្បាស់ហើយណាកូនចាអញ្ចឹងដើម្បីឲ្យចានិយាយថាការរៀនរបស់យើងក្នុងថ្ងៃហ្នឹងអំពីមេរៀនហ្នឹងកាន់តែធ្វើឲ្យកូនហ្នឹងចេះហើយចាំមិនភ្លេចទេកូនអញ្ចឹងកូនកុំភ្លេចយកលំហាត់ផ្សេងផ្សេងទៀតយកមកអនុវត្តដោយខ្លួនឯងទេកូនចាលំហាត់នៅក្នុងសភៅគោលសភៅពងមេរៀនរបស់យើងក៏បានឬក៏លំហាត់ដែលយើងគិតសរសេរដោយខ្លួនឯងក៏បានដែរព្រោះអីវាជួយពង្រឹងចាដល់ការធ្វើលំហាត់ពង្រឹងដល់អាមេរៀនគណិតវិទ្យាដែលកូនកំពុងរៀនហ្នឹងកាន់តែច្បាស់ហើយកូនចេះចាំបានរយៈពេលយូរកូនអត់ងាយភ្លេចទេ។ ចឹងបើសិនជាកូនគ្រាន់តែធ្វើលំហាត់2 3ហើយកូនទុកចោលកូនអត់ធ្វើបន្តទៀតអញ្ចឹងថ្ងៃណាមួយកូនអាចនឹងភ្លេចពីរបៀបធ្វើរបស់វាបានហើយអ្វីដែលសំខាន់មួយទៀតនោះគឺបញ្ញត្តិចាបញ្ញត្តិហ្នឹងកូនក៏ត្រូវតែចងចាំដែរព្រោះវាជារបៀបណែនាំកូនឲ្យដឹងថាធ្វើលំហាត់មួយហ្នឹងគេត្រូវធ្វើម៉េចធ្វើម៉េចខ្លះចាអញ្ចឹងជាចុងក្រោយនេះគឺអ្នកគ្រូមានកិច្ចការផ្ទះមួយសម្រាប់ដាក់ដល់កូនកូនណាដើម្បីធ្វើចាអញ្ចឹងកូនត្រូវទៅចូលរួមធ្វើទាំងអស់គ្នាចាចាឥឡូវកូនសិស្សទាំងអស់គ្នាកូនមើលទៅលើកិច្ចការផ្ទះរបស់អ្នកគ្រូមកកិច្ចការផ្ទះចូលគណនាផលបូកខាងក្រោមចាអញ្ចឹងកិច្ចការផ្ទះនេះអ្នកគ្រូដាក់ឲ្យកូនធ្វើចំនួន5ខ្ទង់កខកខនិងងចាហើយខាងក្រោមនេះគឺកូនត្រូវសរសេរប្រមាណវិធីឲ្យអ្នកគ្រូណាកូនសរសេរឲ្យមានរបៀបឲ្យបានត្រឹមត្រូវចាបន្ទាប់ពីកូនធ្វើលំហាត់នៅប្រមាណវិធីរួចហើយកុំភ្លេចយកចម្លើយនេះមកដាក់នៅខាងលើចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនសិស្សអ្នកគ្រូទាំងអស់គ្នាក៏នឹងចូលរួមអនុវត្តនៅកិច្ចការផ្ទះគ្រប់គ្នាចាហើយជាចុងក្រោយនេះអ្នកគ្រូចង់ផ្ដាំផ្ញើទៅកូនកូនទាំងអស់គ្នាថាយើងនៅផ្ទះយើងត្រូវធ្វើជាកូនល្អរបស់ប៉ាម៉ាក់ស្ដាប់បង្គាប់គាត់ចាហើយមកសាលាយើងខិតខំរៀនចាខិតខំរៀនសូត្របន្ថែមស្ដាប់លោកគ្រូអ្នកគ្រូចាហើយពេលដែលយើងទៅណាមកណាដោយសារតែប្រទេសរបស់យើងឥឡូវវាកំពុងតែជួបនៅបញ្ហាជំងឺ Covid ណាកូនអញ្ចឹងទៅណាមកណាកូនកុំភ្លេចពាក់ម៉ាស់ការពារសុវត្ថិភាពហើយចូលរួមលាងសម្អាតធ្វើអនាម័យដៃហ្នឹងឲ្យបានជាប្រចាំចាអញ្ចឹងសូមអរគុណ។